ក្តៅក្តៅសាក់សៃរស់ម្នាក់ទៀតហើយគឺលោកស្រីហ៊ុនសុផានីដែលដឹងនៅរឿងរ៉ាវជុំវិញទំនាក់ទំនងស្នេហាលោកតាសឹងស៊ីសមុទ្រជាមួយនឹងលោកស្រីធីមវិជ្រានៅថ្ងៃទី10ខែកក្កដាឆ្នាំ2023នេះលោកវីរៈវារនីដែលជាប្រធានក្រុមដំណើរខ្មែរដែលលោកកំពុងតែស្រាវជ្រាវប្រវត្តិពិតប្រាកដរបស់លោកបឺសំរាញ់ដោយនៅក្នុងនោះលោកវីរៈវារនីក៏បានខលទៅលោកស្រីហ៊ុលសុផានីគាត់មានអាយុ60ឆ្នាំរស់នៅក្នុងខេត្តព្រះសីហនុគាត់គឺជាសាក្សីម្នាក់ដែលបានដឹងនៅរឿងរ៉ាវមួយចំនួនពាក់ព័ន្ធជាមួយនឹងលោកសិនស៊ីសមុទ្រនិងលោកស្រីធីមវិជ្រាលោកស្រីហ៊ុលសុផានីបានដំណើររឿងថាលោកប៉ាបង្កើតរបស់លោកស្រីមានឈ្មោះថាហ៊ុលសុនគឺជាបងធំរបស់លោកតាសិនស៊ីសមុទ្រនៅថ្ងៃមួយលោកប៉ារបស់លោកស្រីក៏បានទៅបារមួយកន្លែងមានឈ្មោះថាបារក្រហមហើយក៏បាននាំលោកស្រីទៅជាមួយផងដែរទៅដល់ទីនោះលោកប៉ាជាមួយនឹងកូនស្រីក៏បានប្រទះឃើញលោកសិនស៊ីសមុទ្រកំពុងតែអង្គុយលក្ខណៈខូចចិត្តនិងពិបាកចិត្តក្រៀមក្រំភ្លាមនោះឪពុករបស់លោកស្រីក៏បានសួរថាអូនកើតអីហេតុអីក៏ដូចជាក្រៀមក្រំដូចមានវិបត្តិអីអញ្ចឹងពេលនោះលោកតាសុនសីសមុទ្រក៏បាននិយាយរៀបរាប់ប្រាប់ឪពុករបស់គាត់ប៉ុន្តែគាត់ក៏មិនដឹងច្បាស់ថារឿងលំអិតបែបណានោះឡើយក្រោយមកទៀតលោកស្រីហ៊ុលសុផានីនៅជាមួយម្ដាយរបស់គាត់នៅទីក្រុងភ្នំពេញម្ដុំផ្សារទួលទំពុងកាលពីជំនាន់នោះគឺគាត់រស់នៅក្នុងទីនោះហើយលោកស្រីហ៊ុលសុផានីក៏ស្គាល់ច្បាស់លោកស្រីធីមវិជ្រាផងដែរដោយគាត់ក៏បានមករស់នៅនៅម្ដុំទួលទំពុងនោះផងដែរគាត់មានរាងខ្ពស់សម្បុរស្រអែមស្រស់ស្អាតណាស់ហើយមួយវិញទៀតគាត់ក៏កំពុងតែមានទំនួលថែមទៀតពេលនោះគាត់ក៏មិនចាប់អារម្មណ៍ថារឿងអ្វីជាអ្វីនោះដែរគាត់ក៏បានស្ងប់ស្ងាត់ទៅតើបតែមួយរយៈក្រោយមកនេះពេលដែលល្បីលោកបឺសម្រេចប្រកាសថាគាត់គឺជាកូនអធិរាជសំឡេងមាសសិនស៊ីសមុទ្រជាមួយនឹងលោកស្រីធីមវិជ្រាស្រាប់តែលោកស្រីហ៊ុលសុផានីគាត់ភ្ញាក់ព្រើតែម្ដងតើបគាត់នឹកឃើញនៅរឿងរ៉ាវកាលពីមុនហើយក្នុងចិត្តគាត់ក៏គិតថាលោកបឺតសម្រេចប្រកាសជាកូនលោកតាសិនស៊ីសមុទ្រជាមួយនឹងលោកស្រីធីមវិជ្រាពិតហើយលោកស្រីហ៊ុលសុផានីបានបន្តប្រាប់លោកវីរៈវារនីទីថាពេលដែលគាត់បានឃើញលោកបឺតសម្រេចប្រកាសបែបនេះគាត់មើលទៅលោកបឺតសម្រេចភ្នែកត្រជាអតចរិតគឺពិតជាដូចទៅនឹងលោកតាសិនស៊ីសមុទ្រខ្លាំងណាស់គាត់ឃើញហើយអួលដើមកដោយមិននឹកស្មានថាកាលជំនាន់នោះគាត់គឺជាមនុស្សធំដឹងក្តីហើយហើយលោកបឺសម្រេចកំពុងតែនៅក្នុងពោះរបស់លោកស្រីធីមវិជ្រាហើយគាត់រំភើបខ្លាំងពេលដែលដឹងថាកូនប្រុសរបស់លោកអធិរាជសំឡេងមាសនៅរស់រានមានជីវិតដល់ពេលនេះចានេះគឺជាការលើកឡើងរបស់លោកស្រីហ៊ុលសុផានីដែលជាសាក្សីរស់ម្នាក់ទៀតហើយជុំវិញនឹងលោកបឺសម្រេចដែលជាកូនប្រុសរបស់អធិរាជសំឡេងមាសតាមរយៈកិច្ចសម្ភាសរវាងលោកវីរៈវារនីជាមួយនឹងលោកស្រីហ៊ុលសុផានីតាមដែលស្ដាប់ការរៀបរាប់របស់គាត់ក៏គាត់យល់ថាលោកបឺសម្រេចពិតជាកូនប្រុសរបស់អធិរាជសំឡេងមាសពិតប្រាកដជាមួយនឹងលោកស្រីធីមវិជ្រាដោយសារកាលជំនាន់នោះគាត់មានអាយុម្ដុំ11 12ឆ្នាំគាត់ដឹងថាលោកស្រីធីមវិជ្រាក៏កំពុងតែពពោះផងដែរចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាដែលទទួលនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា